บางนัดอันนี้ดังตีกันทันดาราเคป๊อปล็อกใบเหมือนเนี่ยได้เจอแต่กรมบอบบิ๊กแบงก์ส่งรีคือบ้านมาเล่นเตะกัมพูชายืงไฮกิทาการมานี่ก็ทำตัวล้างคลังเหมือนเดิมแต่นี่ก็จะแซ่บพอร์มีตัวบอบเตะกันเลยมาเลียนวิวเชียงเขาเรียกเป็นถมไพ่เมาไงนะยืมปีหึงกวัดมองเตะขมายยืนดังไฮเคก็ทัสออฟเปิมคลังเหมือนเดิมแต่ในคลาสก็ในยัยแท้ก็พยายามเอาคลังเหมือนเดิมแต่ขมายยืนน่าจะจีแฟนบอกกวัดเองจังไฮส่งใบแข้งประเทศเวียดนามก็ยืนระบายดอนน้องได้ติงก็ไอ้มองก็ชอบมาพูดไงนี่ก็เป็นเรื่องตระเวนใหญ่มวยจังก็ทำมาซะมันใหญ่นั่งส่งรีดจะเตะกรมระบบบิ๊กแบงก์ระบายคลังเหมือนแต่ยมแฟนบิ๊กแบงก์มาเนี่ยได้ชีพเส้นไฮโดเทยังระบายมบางก็ทางยมสลังตังไปโต้หมกตามาดองนะเคคลาสในแชมป์บอทเวดดิ้งเดรสส่งไปสไตล์ตั้งไปยาวอินสปอร์มาได้ให้กึ่งทางมุกยมกึ่งโดยกอดคลังเหมือนเต้นการเนื้อโต้อย่างคลาสฉลองหายมท่าเตยังติดบัดยาบาตอนดังเตกท่าส่งรีคือเหมือนแมนเชสเตอร์จะกรมบิ๊กแบงติดเต้ให้มนุษย์มุ่งจุดนู้นกอดตอนดังเตกท่าส่งรีบานจบกบหายจุดปีชนามหายเติบแต่จริงไปกบเว้นชนามบนดามชนามไม่ดังเต้ให้มันจบวิดีโอนี้ก็เพลย์ช่วยช่วยสับสครับไม่พ้องวิดีโอช่วยช่วยคลังเหมือนเต้นยิ่งเพลย์วิดีโอต่างอ่อนนี่กึ่งทางบานลอยเต้เธอออนลอยคนไอ้เต้ใหญ่ตื่นจังหวะช่วยช่วยวิดีโอนี้ก็เพลย์สับสครับไม่มาวิดีโอช่วยช่วยคลังเหมือนเต้นCambodia is, oh my god, fucking so awesome! ហើយអញ្ចឹងគឺថាមានតារាម៉ាដែលសារអីគឺដែលសារសុងរីក៏មានអតីតមួយដែលយើងអាចនិយាយបានថាខូចខើខ្លាំងមែនតើហើយអតីតនឹងគេហៅថា Burning Sun Scandal ត2019នឹងទេអញ្ចឹងគឺថារឿង Burning Sun Scandal នឹងតែរឿងធំខ្លាំងមែនតើវាឡើងឲ្យញ័រប្រទេសកូរ៉េយកហ្មងសំបីតែប្រធានាធិបតីរបស់កូរ៉េក៏ចូលរួមផ្ទាល់ដែររឿងមួយតែប្រធានាធិបតីប្រទេសទាំងមូលដែលគាត់ចូលរួមដែលដោះស្រាយរឿងនឹងអីអញ្ចឹងដែរឡើងសាហាវខ្លាំងមែនតើរឿងនឹងគឺធំខ្លាំងដែលល្បីពេញមកប្រទេសកូរ៉េក្នុងឆ្នាំ2019 2020ឯហ្នឹងមានអ្នកដែលពួកគាត់ប្រយោជន៍ទៅនឹងច្រើនខ្លាំងមែនតើដោយសារគ្រឿងនឹងវាយូរខែវាយូរឆ្នាំហ្មងជាប់គុកពីម្នាក់ហ្នឹងអញ្ចឹងមកខ្ញុំមកប្រយោជន៍ថ្ងៃនេះគឺថាវីដេអូនឹង10 20នាទីចូលមួយម៉ោងអីមិនយល់ប្រយោជន៍ចប់អញ្ចឹងខ្ញុំនិយាយស្រួលយកទៅគឺថាគាត់តាក់តងរឿងរៀបចំនារីនារីស្រីស្រីឲ្យមានការរួមភេទជាមួយនឹងភ្ញៀវរបស់គាត់និយាយទៅគឺថារឿង Burning Sun Scandal នឹងគឺថាវាធំខ្លាំងមែនតើខ្ញុំមិនយល់ឲ្យវាតាំងពីតាក់តងរឿងតាំងពីការមនោផ្លូវភេទអីអញ្ចឹងផងតាំងពីរឿងលុយរឿងអីដាក់ឆ្នាំសណ្ដំទៅលើស្រីស្រីអីអញ្ចឹងច្រើនខ្លាំងមែនតើឡើងមកដល់ថ្ងៃនេះប្រជាជននៅកូរ៉េពួកគាត់នឹងនិយាយតទៅរឿងនឹងឡើយទេមានផ្ទុះការ protest អីអញ្ចឹងទៀតនៅកូរ៉េហ្នឹងហើយដែលសារអញ្ចឹងហើយមកគេខឹងដែលខ្មែរយើងពួកគាត់ idolize ទៅលើសុងរីខ្លាំងមែនតើពេលគាត់មកដល់ខ្មែរអីអញ្ចឹងអំពើរបស់គាត់ក៏ថាម្បាក់ជាស្រ័យខ្លាំងមែនតើជាពិសេសអំពើមួយដែលគាត់ធ្វើហ្នឹងគឺជាប់គុកបានតែមួយឆ្នាំជាងអីអញ្ចឹងតាមពិតត្រូវជាប់គុកឡើង3ឆ្នាំចុងក្រោយជាប់គុកបានតែប្រហែលជា8 10ខែទេភាពធៀបទៅអ្វីដែលគាត់បានធ្វើគឺថាវាខ្លីខ្លាំងមែនតើហើយខ្ញុំបានឃើញតែគេផាកគាត់នឹងជិត1,000,000ដុល្លារទៀតប្រហែលជា9,45,000ដុល្លារអីអញ្ចឹងតែខ្ញុំគិតថាផាកគាត់1,000,000ដុល្លារវាលុយសម្រាប់គាត់វាមិនជាបញ្ហាអីទេគាត់ជាតារា Big Bang អតីតៈ Big Bang ក៏មិនដែរអញ្ចឹងមកខ្ញុំគិតថាយើងមិនគួរគាំទ្រគាត់លើគាត់ឡើងជាតារាល្បីអីអញ្ចឹងទៀតទេហើយខ្ញុំនិយាយមកអញ្ចឹងថាខ្ញុំអត់ចង់កាន់ជើងខាងណាទេគោលបំណងរបស់ការជាប់គុកគឺអ្វីគេហៅថា rehabilitation មានន័យថាអ្នកដែលចេញពីគុកគួរតែមានឱកាសទី2ក្នុងជីវិតរបស់គាត់ like second chance ពីព្រោះបើអញ្ចឹងទេឧទាហរណ៍ថាយើងលួចធនាគារឲ្យមួយហើយដោយសារការលួចធនាគារហ្នឹងយើងត្រូវជាប់គុកប្រហែលជា20ឆ្នាំអីអញ្ចឹងបោះលេខចោលឲ្យដឹងអញ្ចឹងប្រហែលជា10 20ឆ្នាំក្រោយចឹងចេញពីគុកអីអញ្ចឹងនិយាយថាយើងត្រូវកែជីវិតយើងយើងត្រូវខិតចំណុលល្អឲ្យវាអញ្ចឹងទោះបីមានអ្នកផ្សេងគេអាចឈឺស្រ័យយើងអត់ forgive យើងអីអញ្ចឹងប៉ុន្តែយើងត្រូវព្រោះបន្តត្រូវយើងត្រូវដើម្បីរកការងារធ្វើអីអញ្ចឹងប៉ុន្តែបើឧទាហរណ៍ថាដោយសារគេស្អប់យើងទោះបីយើងចេញពីគុកហើយអញ្ចឹង20ឆ្នាំក្រោយដោយសារអតីតរបស់យើងធ្លាប់លួចធនាគារអញ្ចឹងនៅពេលដែលរកការងារធ្វើអីអញ្ចឹងគឺថាមានគេឲ្យការងារធ្វើទេដោយសារគេស្អប់យើងអញ្ចឹងយើងជាអតីតចោលមួយយើងអត់ចម្រើនទេអត់មានការងារធ្វើអត់មានលុយទីញ៉ាំមានន័យថាយើងនឹងរត់ទៅរកការលួចធនាគារលួចលុយអីអញ្ចឹងទៀតដែរស្ទុំបលិសយើងបានបកើតណោហ្នឹងគឺថាដើម្បីឲ្យមនុស្សយើងមានជីវិតទី2នៅពេលដែលពួកគាត់ចេញមកក្រៅឲ្យកាយខ្លួនអីអញ្ចឹងបើមិនអញ្ចឹងទេចេញពីគុកនឹងដូចប្រឡែងចោលមកឲ្យលួចតអញ្ចឹងប៉ុន្តែខ្ញុំនិយាយអញ្ចឹងគឺថាមិនមានន័យថាយើងគួរតែអធិស្ស្រ័យគ្រប់គ្នាទេអំពើដែលគាត់ធ្វើហ្នឹងគឺថាមានចំនួនពួកគាត់អធិស្ស្រ័យកើតទេប៉ុន្តែអ្វីដែលយើងមិនគួរធ្វើនោះគឺលើកតម្កើងគាត់ដូចយើងឃើញនៅកម្មវិធីហ្នឹងឬថាយើងហូសម្រាប់គាត់អីអញ្ចឹងវាអូគាត់អាចទៅរកជីវិតគាត់បន្តបានប៉ុន្តែយើងមិនគួរលើកតម្កើងគាត់ជា idol របស់យើងតារាល្បីអីអញ្ចឹងទៀតទេហើយដូចមនុស្សមួយចំនួនពួកគាត់និយាយថាទុកនៅអតីតកាលអីអញ្ចឹងឬអតីតកាលលើកមកនិយាយអីអញ្ចឹង bro ត2019ដឹងអីនេះបើថាករណី20ឆ្នាំមុនអីអញ្ចឹងទៅគឺថាអូខេគាត់អាចកាយខ្លួនហើយ20ឆ្នាំជាងអីបើយ៉ាងណាក៏ដោយគាត់ចេញមកហើយគាត់បានធ្វើអីអំពើសប្បុរសធម៌គាត់ដើរជួយមនុស្សគាត់បានធ្វើអីកាយខ្លួនអូខេអាហ្នឹងខ្ញុំយល់ខ្លះ
ប៉ុន្តែកាក់ណៃនេះគេថាគាត់ចេញពីគុកមកភ្លាមគាត់ដើរទៅដើរលេងជប់លៀងឯពេញនឹងរហូតឲ្យលេងពេញមក South East Asia ស្រីគ្នាយើងយកហ្មងអញ្ចឹងឧទាហរណ៍ថាម្នាក់មួយដែលបានធ្វើអំពើអាក្រក់ហើយគាត់ចេញពីគុកវិញគាត់បានចង់កែប្រែខ្លួនចង់ធ្វើអំពើល្អអញ្ចឹងវិញអាហ្នឹងខ្ញុំយល់ថាយើងគួរអធិស្ឋានគាត់អីអញ្ចឹងតែក្នុងករណីនេះគឺថាគាត់ចេញពីគុកមកភ្លាមគាត់ដើរលេងឯពេញនឹងបាទយារឿងសុងរីមកខ្មែរថាល្បីខ្លាំងមែនតើល្បីដល់ថ្នាក់ដល់កូរ៉េទៅលលូវដែលមានជួចកូរ៉េខ្លះគាត់និយាយថាដូចជា article មួយនេះជាដើមគេបាននិយាយថា K netizen react ទៅសុងរីជប់លៀងនៅប្រទេសខ្មែរនិយាយថាខ្ញុំនឹងយក G Dragon មកប្រទេសកម្ពុជាបាទយកតែសាសុងរីមកខ្មែរនេះគាត់ថាមានជួចកូរ៉េខ្លះគាត់និយាយថាខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនតើគាត់នៅតែមាន fan នៅក្នុងវីដេអូហ្នឹងអីអញ្ចឹង wow ខ្ញុំមិនជឿទេដែលគាត់នៅតែចូលរួមកម្មវិធីអីអញ្ចឹងហើយខ្ញុំជឿជាងមិនតែបន្ទោសអ្នកដែលបានចូលរួមកម្មវិធីហ្នឹងអីអញ្ចឹងទេអ្នកខ្លះក៏អត់ដឹងថាគាត់នឹងគឺមានអតីតអញ្ចឹងដែរ simply ពួកគាត់គាត់ស្ដាប់បទចម្រៀង Big Bang ទៅហើយស្គាល់គាត់ថាជាតារាមួយរបស់ Big Bang អីអញ្ចឹងណាខ្ញុំដឹងថាមានអ្នកខ្លះគាត់ដឹងហើយគាត់នៅតែខ្វល់អីអញ្ចឹងអាហ្នឹងអត់ដឹងធ្វើមិនដែរនឹងរឿងគេទៀតហ្នឹងមានប៉ុណ្្នឹងទេអឺបើពេលជិះវីដេអូនេះ complete ជួយ subscribe មិនផងនឹងជួយខ្ញុំខ្លាំងមែនតើហើយយើងជួបគ្នាវីដេអូក្រោយ bye bye see you